បបតេដឹងថាអ៊ុំប្រុសកែសុធនដែលច័ន្ទសុផានីដាក់បណ្ដាសាធ្ងន់ធ្ងន់នោះការពុតគឺជាឪពុករបស់តារាចម្រៀងសូណូនៅក្នុងការឡាយវីដេអូមួយដែលអតីតពិធីការនីច័ន្ទសុផានីបានបញ្ជាក់ថាខ្លួននឹងកូនស្រីឈប់សំជំនួយពីលោកសូណូឲ្យក្នុងនោះអតីតពិធីការនីរូបនេះក៏បានដាក់បណ្ដាសាដោយមានការជេរប្រមាថដោយភាសាធ្ងន់ធ្ងន់ទៅលើបរិភោគម្នាក់ដែលនាងហៅថាអ៊ុំប្រុសកែសុធន ថាសូមអោយអ៊ុំស្លាប់យ៉ាងវេទនាមុននឹងដាច់ខ្យល់នៅក្នុងការឡាយវីដេអូប្រមាណជាជាងកន្លះម៉ោងនោះឃើញថាអាចារ្យសុផានីបានបង្ហាញអារម្មណ៍ខឹងសម្បាទៅលើមនុស្សម្នាក់ដែលនាងហៅថាអ៊ុំប្រុសកែសុធនដោយក្នុងនោះអ្នកនាងបានដាក់បណ្ដាសាតាមទិព្វផងអ្វីដែលគួរឲ្យកត់សម្គាល់កាសប៉ុនអ៊ុំប្រុសម្នាក់នោះគ្មាននរណាក្រៅពីជាឪពុករបស់តារាចម្រៀងលោកសូណូដែលមានឈ្មោះបិទប្រកាសថាកែសវណ្ណរ៉េតចាន់សុផានីបាននិយាយថា គាត់ដៀលខ្ញុំចេះខ្ញុំខ្ញុំអត់ដឹងថាអ៊ុំនៅអង្គាមឆ្អឹងដល់ពេលណាទេខ្ញុំអត់នៅអង្គាមឆ្អឹងដោយអ៊ុំទេទុកភ្នែកអ៊ុំសម្លឹងមើលម្ដាយកូនខ្ញុំទាំងពីរនេះអ៊ុំបានធ្វើឲ្យម្ដាយកូនខ្ញុំទាំងពីរនេះមានការឈឺចាប់ខ្លាំងដល់អ៊ុំដៀលចេះកូនខ្ញុំខ្ញុំដឹងថាអ៊ុំចាស់ខ្លាំងហើយអ៊ុំមិនគួប្រើភាសាចេះប្រមាថក្មេងអញ្ចឹងទេអ៊ុំគัวតែកាន់សិលខ្ញុំឃើញអ៊ុំចូលខមមិនមិត្តភ័ក្រសតស្គ្រីនឲ្យខ្ញុំមើល អ៊ុំដៀលគូនខ្ញុំអក្រក់ស្ដាប់ណាស់អ៊ុំថាឲខំលះបង់កត់គងឲរៀនសូត្រអ៊ុំហ៊ានស្បត់ថ្ងៃដែលអ៊ុំស្លាប់ខ្ញុំសូមដាក់បណ្ដាសាឲ្យអ៊ុំស្លាប់ដោយវេទនាមុននឹងដាច់ខ្យល់ជាមួយនឹងព្រះសារបស់ចารย์សុផានីទៅលើអពុករបស់អតីតគូស្នេហ៍លោកសូណូហាក់ត្រូវបានអ្នកលេងមណ្ដាយសង្គមមួយចំនួនបញ្ហាកាមិនពេញចិត្តព្រោះបើទោះបីជាយ៉ាងណាក៏ដោយលោកកោជាមនុស្សចាស់មិនគួរប្រើប្រាស់ប្រមាថធ្ងន់ធ្ងរបែបនេះទេ គូបញ្ជាក់ផងដែរថាចាន់សុផានីចេះដុំខ្លាំងរហូតដល់ដាក់បੰដាសាបែបនេះក្រោយលោកឪពុករបស់សូណូលោកកែសុធនបានខមមិនថាអើខំប្រឹងលះបង់គុត់កងឲ្យកូនរៀនសូត្រចេះដឹងមានគុណធម៌បែចម្ដាយពងពួកអោយបោកក្បាលមកខំអើខ្លួនឯងវិញនេះឬក្រមសីលធម៌ធ្លាក់នរុបបន្តទៀតហើយចាំមើលចុះ តើនីតិវិធីសមមហារាជបន្តគេធ្វើបែបនេះឬតើឲ្យឪពុកមានកំឡុងចាត់ឯណាត្រូវដោះស្រាយចិញ្ចឹមកូនតើទៅមុខទៀតបើជាក្រពើហើយនោះតាមការព្យាយាមបង្កមូសាមិនបានសម្រេចបងវឹកកូនក្មេងឲ្យជួយបង្កាត់ភ្លើងមូសាបន្តថែមទៀតដើម្បីបិទបាំងទងវើលេមរបស់ខ្លួននៅនោះនៅខាងមុខរងចាំទទួលបន្តទៀតហើយ ក្រៅចានសុផានី live video ដាក់បណ្ដាសាឧបករណ៍ខ្លួនខ្លាំងៗបែបនេះក្ដីតែគេមិនទាន់ឃើញភាក្គីខាងសូណូមានប្រតិកម្មអ្វីឡើយក្នុងថ្ងៃទី1លោកសូណូគ្រាន់តែបង្ហោះសារយ៉ាងស្ í ជ្រម្រឺថាការពិននៅតែជាការពិន